ស្ថិតនៅក្នុងគ្រួសារមានជីវភាពប៉ះមុខខ្វះក្រោយជាកូនអ្នកស្រែចម្ការជាកូនស្រីច្បងនៅក្នុងគ្រួសារតើនឹងមានរឿងអីកើតឡើងម្ដាយរបស់នាងដោយសារតែគាត់ខ្វះខាតក៏បានទៅខ្ចីអង្គពីអ្នកជិតខាងត្រឡប់មកវិញដោយដៃទទេមានតែការអប់រំទេដែលធ្វើឲ្យមានការផ្លាស់ប្ដូរក្តីសម័យគឺចង់ធ្វើតែពេទ្យទេសិក្សាអំពីគណនេយ្យគឺវាអត់មានសម័យអត់ចេញទេក៏ប៉ុន្តែបើយើងអត់រៀនវាអត់មានអីអាចតទៅមុខទៀតបាន។ បងបានប្រឡូកចូលទៅក្នុងវិស័យគណនេយ្យហ្នឹងប្រហែលឆ្នាំមកហើយដែរបង? បើគិតមកដល់បច្ចុប្បន្នណាពី2016ដល់2026នេះចូល10ឆ្នាំហើយជំនាញពន្ធប្រព័ន្ធគណនេយ្យរៀន Institute QuickBooks Online Certified User ជាមួយនឹង Institute Bookkeeping Professional វគ្គសិក្សារបស់សាលាគេមានមេរៀនហ្នឹងយើងត្រូវចំណាយពេលរយៈពេលប្រហែលអញ្ចឹងគេមានកំណត់នីតិកំណត់ម៉ោងជាពិសេសដូចវីដេអូ testing ដូច lab គេមាន project របស់គេយើងរៀន1ម៉ោងយើងអនុវត្តអញ្ចឹងវាអត់ប៉ះពាល់ជាមួយនឹងការងារទេធម្មតាគាត់ថាយើងមានពេលយើងឆ្លៀត។